ស្អាតស្អាតណាស់លោកអើយមកតាំងពីភ្នំពេញដើម្បីតែមកធ្វើម៉ូតូផ្ទះជាងដំមិនថាឆ្ងាយកណាក៏ត្រូវមកដែរហើយខ្លួនជាស្រីស្រីទៀតខ្ញុំសរសើរបងស្រីមែនតើទាំងពីរទាំងបីនាក់ហ្នឹងហ៊ានមកតាំងពីភ្នំពេញគឺដើម្បីតែមកធ្វើម៉ូតូតែប៉ុណ្ណោះបងស្រីថាម៉ូតូគាត់មានបញ្ហាច្រើនណាស់ជិះមិនកើតទេជិះមិនស្រួលទេអាសាំងក៏ស៊ីឆ្លក់ក៏ឆ្លក់អាលបឿនក៏សោយទួងក៏ទួងនិយាយទៅពិបាកជិះមកចប់ម៉ោងបដំអើយហើយដឹងតែបងស្រីថាម៉េចអត់បងស្រីថាបានរកផ្ទះបងដំឯងឃើញដូចរកអស់ប្រទះច្រើនហ្គាសចឹងព្រោះអីមកនឹងគ្មានទៀមទា location អីទេមកព្រាវតាមមិត្តភ័ក្តិដែរទេព្រោះមិត្តភ័ក្តិគាត់នឹងនៅចិត្តនឹងដែរទេអញ្ចឹងបានជាគាត់រកផ្ទះជាងដំឃើញហើយបើនិយាយពីម៉ូតូបងស្រីវិញអស់លីងតែម្ដងមកកាទៀនេះបើស្បែកវិញអស់លីងដល់សាច់ដុល្លារបាត់ហើយហើយបងប្អូនគិតមើលម៉ូតូស៊ីនជិះ4 5ឆ្នាំទៅហើយវាមិនអោយអស់ហើយហើយតាមពិតទៅម៉ូតូនេះខូចយូរហើយតែបងស្រីអត់ព្រមធ្វើទេទុកតខូចខ្លាំងទៅធ្វើម្ដងសរុបលុយតែម្ដងហើយនេះគឺជាគ្រឿងដែលធ្វើផ្លាស់ប្ដូរបងប្អូនគឺមានមួយសេតតែម្ដងហើយចំណែកម៉ូតូនេះបងប្អូនគឺវាមានបញ្ហាទៅលើកោតទៀតម៉ូតូនេះជាប់កោតមួយគ្រាប់ព្រោះអីម៉ូតូនេះជិះទៅឆ្លក់ឆ្លក់ដាច់ដាច់ហើយបើតាមខ្ញុំ scan មើលទៅម៉ូតូនេះជាប់កូដ sensor TP អញ្ចឹងម៉ូតូនេះត្រូវតែដូរ TP sensor មួយក៏ប៉ុន្តែខ្ញុំណែនាំឲ្យបងស្រីលាងកគេឲ្យហើយទៅព្រោះបងស្រីជិះ5 6ឆ្នាំមកហើយវាល្មមដល់កហើយហើយបាត់ហើយបងប្អូននិយាយពីស្រួលជិះនោះស្រួលមូលហ្គាទៅ smooth ល្អហ្មងគ្មានតាក់គ្មានស្អីទេហើយបើចឹងទេដាស់បងស្រីតែម្ដងទៅព្រោះបងស្រីចាំយូរហើយ2 3ម៉ោងទៅហើយធ្វើមិនទេបងជាមនុស្សស្រីបើជាមនុស្សប្រុសជាង19ដល់អាចជាក់ជាក់បាត់ហើយគ្មានតែឲ្យនៅអង្គុយចុចទូរស័ព្ទចុកដៃចុកជើងអស់កម្លាំងនោះទេបានហើយហត់ហើយជាងដំបញ្ញាទៅដាក់អាចជាក់ជាក់មួយសិន ឯងខ្លាចខ្លា